ពេលនិយាយជាមួយឡើងវាលើកដៃទៅព្រះតាមម៉េចពេលញោមនិយាយដល់ពេញហ្នឹងញោមនិយាយហ៎ញោមនិយាយមិនខុសញោមនិយាយមកម្ល៉េះមែនតាមម៉េចញោមនិយាយមកម្ល៉េះញោមនិយាយនឹកខ្លួនឯងហ៎ញោមនិយាយមកម្ល៉េះនឹកខ្លួនឯងនឹកអូនមិនបានដឹងអូនឯងមិនបានដឹងមិនបានដឹងថាកាត់នឹកហ៎នៅនោះមកសុំលាតាលេងពេញមិនមិនស្គាល់ពេញពីកាលកាលថ្ងៃមុននឹងមែនហ៎មើលស្គាល់ថ្ងៃមុននឹងមែនអឺតើទៅសុខសบายអត់ចាំទៅសុខសบายមកហើយនឹងខ្ញុំនិយាយមិនបានដឹងខ្ញុំនិយាយខ្ញុំនិយាយឲ្យអីខ្លះអត់ព្រឺមែនតែកុំលេងខ្ញុំនិយាយឲ្យរេវតៈអ្នកជាវឲ្យអេណាមើលម្លេះមកនេះអត់ទេមែនប៉ុន្តែលោកថាមែនខ្លួនឯងជាវឲ្យទេថាហើយខ្ញុំនិយាយទិញឲ្យវិញណាមែនមែនទេខ្ញុំបកឲ្យហើយចំណឹកខ្ញុំនិយាយពេកដែរថ្ងៃចិត្តលក្ខកំហុសណាស់ហ្នឹងប៉ុន្តែទៅដែរមើលណាស់យ៉ាងម៉េចក៏ដោយក៏ខ្ញុំហាក់ស្ដាប់ពេញកំភ្លើងពេញអីឲ្យពេញជួកំភ្លើងកៅក៏ដោយខ្ញុំបានជួមិនបាញ់ជ្រួចខ្ញុំបានជួខ្លួនឯងស្មីល្អកាន់ដល់ជៀវជាមួយញាតិញោមណាក៏ចង់ជៀវអាសអានេះបែងស្មីលេងតែឲ្យខ្លួនឯងឆ្លាតយកអាសនរៀបលេងរៀបអាសរៀបពាក្យអត់ទៅញ៉ាំទៅញ៉ាំទៅណាមិនទេអសតើទៅញ៉ាំអសអឺនឹងឯងគេមកអសហ្នឹងចាំឲ្យទៅញ៉ាំអសទៅណាមកតាមសំដីសាប់យកគេមកអសអេអត់ឲ្យប្រើទូសាប់ទេឲ្យយកអសមករៀបលើតុណាលើតុចឹងណាមើលបើញាតិញោមណាប្រគេនបើអត់ប្រគេននេះចាំមើលលើមានឱកាសអឺបណ្ដាគៀចាំលើជាវិញឈប់ឈប់សំដីទៅណាគឺចោលអើព្រៃតែចាំខ្លួនឯងនាំគ្នារៀបណាស់នៅអត់ខប់លេងកំភ្លើងណាទេអើអីមកជូនពោញោមយាយសុខសុភាពល្អហ្នឹងហ្មងអាយុយឺនយូរលេងអូនហងយាយមកថាខ្លាំងមកលេងអីមិនបានរយោមយ៉ាងនឹកមែនយំស្អីតបយំមកសុំយំមកមើលទឹកមីលីងលោមកនឹកមែនអីនឹកមែនអានឹកខ្លួនណាអូសុំយំតាមតានេះទៅពេលកាត់មកលេងខាងទីនឹងជ័យកាត់មកលេងអូនហើយលេងលោកចៅហើយយល់ទៅពេញមួយថ្ងៃសោះឯងចេះនឹកអើយណាមកទៅណានឹកពីនោះឯងគប់តែគ្នាឯងធ្វើម៉េចហ្នឹងចិត្តងាយមកចិត្តតែនឹកគប់តែគ្នាឯង